បាត់ប្រទេសចំនួន3នៅអាស៊ីអាគ្នេយ៍ដែលមានវបធរប្របីនៃប្រហ័ប្រហែគ្នាប្រកាសថានឹងលើកពេលបន្តចូលឆ្នាំប្របីនៃរបស់ពួកគេទៅធ្វើនៅពេលក្រោយវិញប្រសិនបើស្ថានភាពនៃការផ្ទុះមេរោគកូវីដ -19 វិលទៅភាពធម្មតាឡើងវិញ។សារព័ត៌មាន Thai Donation បានចុះផ្សាយនៅថ្ងៃច័ន្ទទី16ខែមីនានេះថាកិច្ចប្រជុំមួយនៃមជ្ឈមណ្ឌលប្រឆាំងនឹងជំងឺ COVID-19 ដែលនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាជាប្រធាននៃកិច្ចប្រជុំនេះបានសម្រេចរួមគ្នាមួយដោយប្រកាសថា ព្រឹត្តិការណ៍បុនសង្គ្រាមឬបុនជួឆ្នាំថ្មីធ្លាប់តែប្រုပ်ធ្វើឡើងរយៈថ្ងៃទី13ដល់ថ្ងៃទី15ខែមេសាអាចនឹងលើកពេលទៅធ្វើនៅថ្ងៃក្រោយវិញក្នុងឆ្នាំនេះប្រសិនបើស្ថានភាពនៃការផ្ទុះជំងឺ Covid-19 វិលទៅរោគភាពធម្មតាវិញអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលថៃគឺលោកស្រី Rachada Thana Direct បាននិយាយថាកិច្ចប្រជុំនេះបានពិភាក្សាបានពិនិត្យមើលអំពីអត្តពលនៃការផ្ទុះមេរោគ Corona ឬជំងឺ Covid-19 គឺមើលទៅมันងាយថយចុះឡើយនោះទេដែលជាហេតុត្រូវបញ្ញាពេននៃការប្រកបវិធីនេះអ្នកស្រីនិងនិយាយថារដ្ឋវិបាននឹងអាចធ្វើឡើងវិញគឺត្រូវរងចាំពេលវេលាសមស្របលោកស្រីថាបើទីណាជုပ်ជុំគ្នាត្រឹមតែ50នាក់គឺត្រូវហាមជုပ်ជុំគ្នាដែរហើយជាមួយគ្នានេះការប្រកួតកីឡានៅគ្រឹះស្ថានអប់រំនឹងត្រូវបាត់ដែរគឺឆាប់ឆាប់នេះនៅទូទាំងប្រទេស អ្នកនាំពាក្យរូបនេះបានតរថាសម្ដីរបស់ក្រសួងសុខាភិបាលនឹងដាក់ជូនគណៈរដ្ឋមន្ត្រីថៃនៅថ្ងៃអង្គារទី17ខែមីនានេះជាមួយគ្នានេះដែររដ្ឋាភិបាលថៃតាមរយៈក្រសួងការបរទេសបានប្រកាសថាកាលពីថ្ងៃអាទិត្យទី15ខែមីនាគឺមេរោគ COVID បានកើតមានជាថ្មីទៀតទៅលើមនុស្ស32នាក់ដែលនាំឲ្យចំនួននេះបានកើនឡើងដល់ទៅ114ករណីហើយក្នុងប្រទេសថៃកាសែតបាងកកប៉ុស្តិ៍របស់ថៃបានចុះផ្សាយថាលោករាជិតអរុនរង្សី អគ្គនាយកនៃអគ្គនាយកដ្ឋានសុខាភិបាលកងទ័ពបានឆ្លងជំងឺ Covid-19 នៅកំពង់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យ81នៅក្នុងទីក្រុងបាងកកតាមកាសែតបាងកកប៉ុសលោករ៉ាជីតបានចាក់បានចេញរោគសញ្ញាក្តៅខ្លួនកាលពីថ្ងៃសុខសប្តាហ៍មុនហើយបានធ្វើតេស្តឃើញមានពុកជំងឺ Covid-19 នេះរដ្ឋាភិបាលថៃប្រកាសថាស្ថានភាពឆ្លងបានចូលដល់ដំណាក់កាលទី3ហើយដែលជនទាំងឡាយមិនបានធ្វើនៅ បានបានទៅប្រទេសដែលផ្ទុះមេរោគនេះក៏ចាប់បានឆ្លងដែរពីប្រទេសភូមាអេណូវរដ្ឋាភិបាលរបស់ប្រទេសនេះបានប្រកាសឲ្យពលរដ្ឋនឹងទីកន្លែងសាធារណៈត្រូវផ្អាកការជួបជុំគ្នាចាប់ពីពេលនេះតទៅរហូតដល់ចុងខែមេសាការិយាល័យប្រធានធម៌នៃភូមាបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះថាបុគ្គលចូលឆ្នាំថ្មីរួមនឹងបុណ្យគង្គាដែលដំណប់ធ្វើឡើងរយៈថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាគឺត្រូវតែផ្អាកទាំងស្រុងតែម្ដងដោយឡែកពីប្រទេសឡាវបើទោះបីជាឡាវ ដែលពុំតន់រកឃើញមានអ្នកផ្ទុក Covid-19 ក្តីតែប្រទេសនេះក៏បានលប់ចោលពិធីបន់ជួឆ្នាំថ្មីនៅក្នុងខេត្តលួងប្របាងដែលជាទីរំមនាយដ្ឋានធំជាងគេនៃប្រទេសនេះរដ្ឋាភិបាលឡាវបានអំពាវនាវឲ្យប្រជាជនទាំងអស់របស់ខ្លួនចេះការពារខ្លួនទុកជាមុននិងសម្អាតខ្លួនឲ្យបានស្អាតដើម្បីការពារជំងឺឆ្លងប្រភេទថ្មីនេះតែយ៉ាងណាក៏ដោយប្រទេសនេះបានបិទព្រំដែនជាមួយមួយចំនួនដែលជាប់នឹងប្រទេសចិនជាប្រភពនៃការ ទុកមេរោគដកកំណត់នេះបើតាមកេហតទំព័ររបស់ឡាវគឺនឹងភូមិមាមានទំពុំតានមានអ្នកផ្ទុកមេរោគនេះនៅឡើយទេគ្រាន់តែមានការសង្ស័យនៅតាមដានលើមនុស្សជាច្រើនរាប់សិបអ្នកតែប៉ុណ្ណោះដោយឡែកប្រទេសកម្ពុជាដែលមានប្រពៃនៃបនជួឆ្នាំនៅថ្ងៃទី13ដល់ថ្ងៃទី15ខែមេសានៅមិនទាន់មានវិធានការដោយប្រទេសជិតខាងទាំងនេះនៅឡើយទេតែបែបនេះក្តីប្រទេសកម្ពុជាបានឈានដល់កម្រិតប្រកាសអសញ្ញដំណាក់ការដបងហើយ ដែលកសួងអប់រំបានប្រកាសជួលដំណឹងពីការបិទឬស្ថានអប់រំគ្រប់កម្រិតទាំងអស់នៅទូទាំងប្រទេសគណៈបានរកឃើញអ្នកផ្ទុកមេរោគកូវីដណារាលើដល់12អ្នកតាមឡើយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំជាពិសេសរបស់លោកហ៊ុនសែននោះដែលជានយោបាយរដ្ឋមន្ត្រីបានប្រកាសថាស្ថានភាពជំងឺបែកជំងឺកូវីដនេះគឺជាទម្លាប់ទៅហើយដែលវាកើតឡើងសឹងតែរាល់ឆ្នាំនៅលើពិភពលោកគឺដូចជាជំនឿសារកាលពីឆ្នាំ2002ដូចនេះដែរ តែមកទល់ពេលនេះរដ្ឋាភិបាលកម្ពុជាដែលបានបំបានបិទជើងហោះហើរពីចិនជាប្រភពនៃការផ្ទុះមេរោគនេះបាយជាបិទជើងហោះហើរពីប្រទេសអារ៉បមួយចំនួននិងអាមេរិកគឺនិងរឹរអ៊ីរ៉ង់ជាដើមគឺជាស្ថានភាពដែលទទួលស្គាល់នៃភាពសាហាវនៃមេរោគដកចំណាយនេះដោយរដ្ឋាភិបាលកម្ពុជាអ្នកខ្លំមើលនិយាយថាវិធានការទប់ស្កាត់ការរីករាលដាលជំងឺកូវីដ19ឬជំងឺកូរ៉ូណារបស់រដ្ឋាភិបាលគឺជាវិធានការដែលខ្វះវិជ្ជាស រឹះបច្ច័យកទេពលគឺជាវិធានការដែលចាំតែស្ដាប់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះអ្នកវិភាគនយោបាយលោកគឹមសុកបានលើកឡើងថារបៀបទប់ស្កាត់ជំងឺកូវីដ -19 របស់ក្រសួងសុខាភិបាលកម្ពុជាគឺជាវិធានការដែលគ្មានស្មារតីសុខាភិបាលច្បាស់លាស់ប៉ុន្តែជាវិធានការដែលចាំតែស្ដាប់ខ្ចូលរបស់លោកហ៊ុនសែនដែលមិនមែនជាមន្ត្រីវិជ្ជាជីវៈសុខនោះលោកបានត្អូញថាវិធានការរបស់រដ្ឋាភិបាលមិនស្របតាមវិធានការជាស្តង់ដាររបស់ប្រទេសនៅលើពិភពលោកដែលគេកំពុងធ្វើការយ៉ាងប្រយ័ត្នប្រយែងបំផុត ព្រោះប្រទេសជាច្រើនបានបិទជើងហោះហើរពីតំបន់ដែលមានផ្ទុះជំងឺនេះខ្លាំងគឺប្រទេសចិនតែម្ដងប៉ុន្តែសម្រាប់កម្ពុជាវិញមិនហ៊ានបិទជើងយន្តហោះពីប្រទេសមហាមិត្តរបស់លោកហ៊ុនសែននោះទេជាងនេះទៅទៀតលោកថាប្រព័ន្ធសុខាភិបាលកម្ពុជាដែលធាត់ក្រោមអធិបតេយ្យរបស់លោកហ៊ុនសែននោះมันបានណែនាំពលរដ្ឋទៅតាមលក្ខខណ្ឌវិជ្ជសាសឡើយដោយជៀសការហាមប្រាមពលរដ្ឋមិនអោយជួបជុំគ្នាច្រើនខ្លាច់ឆ្លងរៀតដាល់ជំងឺនេះបន្ថែមទៀតប៉ុន្តែសម្រាប់លោកហ៊ុនសែនវិញ បានប្រកាសគៀងគោពលរដ្ឋឲ្យជួបជុំគ្នាក្នុងពិធីបន់តលេនៅខេត្តបាត់ដំបងទៅវិញអ្នកវិភាករូបនេះមើលឃើញថាវិធានការទប់ស្កាត់និងបង្ការជំងឺកូវីដ -19 របស់រដ្ឋាភិបាលជាវិធានការដែលមានតាននៅលើបបោមាត់លើឋានៈដឹកនាំប្រទេសឋានៈដឹកនាំក្រសួងតែប៉ុណ្ណោះពលគឺខ្វះខាតទាំងថាវិការនិងសัมពារៈបច្ចេកទេសជាច្រើន វិធ <s> ានក like ារទាំងនោះលោកថានឹងធ្វើឲ្យការទុបស្កាត់มันមានប្រសិទ្ធភាពអ្វីនោះឡើយដោយឡែកចំណុចសំខាន់មួយទៀតរបស់រដ្ឋអំណាចគឺខ្វះការលើកទឹកចិត្តពលរដ្ឋឲ្យសហការគ្នាដើម្បីចូលរួមទៅពីនិត្យសុខភាពផ្ទាល់ខ្លួនគ្រប់គ្របៗគ្នាដែលធ្វើឲ្យពលរដ្ឋខ្លះមិនយល់ខ្លាចរអើលនៅក្នុងការទៅពិនិត្យសុខភាពនៅពេលដែលមានការសង្ស័យពីอาการសុខភាពរបស់ខ្លួន ការលើកឡើងនេះក្រោយពេលដែលរដ្ឋាភិបាលបានចេញសេចក្តីសារាចរណែនាំស្តីពីវិធានការបងការនឹងទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 កាលពីម្សិលមិញដើម្បីឆ្លើយតបទៅនឹងស្ថានភាពជំងឺកូវីដ -19 បច្ចុប្បន្នដែលកំពុងរីករាលដាលជាសកលពិសេសនៅតាមបណ្ដាប្រទេសនៅអឺរ៉ុបសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ រដ្ឋ well, kind of no ាភិបាលកម្ពុជាបានដាក់ចេញនូវវិធានការចំនួន4ចំណុចដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះរួមមានការប្រាប់ពលរដ្ឋខ្មែរទាំងអស់មិនត្រូវធ្វើដំណើរទៅកាន់បណ្ដាប្រទេសនៅអឺរ៉ុបសហរដ្ឋអាមេរិកនិងអេរ៉ង់ប្រសិនបើពុំមានការចាំបាច់ដែលខានពុំបានរដ្ឋាភិបាលក៏បានស្នើឲ្យមន្ត្រីរាជការនិងពលរដ្ឋកម្ពុជាដែលទៅវិលត្រឡប់មកពីបណ្ដាប្រទេសទាំងនេះត្រូវដាក់ខ្លួនឲ្យដាច់នៅដាច់នៅក្នុងរយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃដែលបានត្រឡប់មកដល់កម្ពុជាវិញជាងនេះទៅទៀតរដ្ឋាភិបាលក៏បានបញ្ជាទៅក្រសួងស្ថាប័នរដ្ឋទាំងអស់ មន្ត្រីអនុញ្ញាតឲ្យមន្ត្រីគ្រប់លំដាប់ឋានៈធ្វើដំណើរទៅចូលរួមកិច្ចប្រជុំគ្រប់ប្រភេទនៅតាមបណ្ដាប្រទេសទាំងនោះឡើយដោយលိုက်នៅក្នុងករណីចាំបាច់ខានមិនបានដែលដើរទៅឲ្យមានតំណាងរបស់កម្ពុជាចូលរួមប្រជុំក្រសួងស្ថាប័នពាក់ព័ន្ធនីមួយៗត្រូវធ្វើសំណើទៅកັນក្រសួងកាបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីចាត់តំណាងស្ថានទូតប្រចាំនៅប្រទេសម្ចាស់ផ្ទះនៃការប្រជុំឲ្យចូលរួមជំនួស កម្ពុជាក៏លោកមរដ្ឋាភិបាលប្រកាសត្រៀមថវិការប្រមាណ30លានដុល្លារសហរដ្ឋអាមេរិកដើម្បីជួយរួមចំណាយទប់ស្កាត់និងបង្ការទៅលើបញ្ហារាជរាយដាលនៃជំងឺ Covid-19 នៅកម្ពុជាកាលពីខែកុម្ភៈលោកហ៊ុនសែនបានប្រកាសបែបអនុម័តថាទាល់តែយូរទើបកម្ពុជាមានបុរដ្ឋក្រមខ្មែរកើតជំងឺកូវីដ -19 ឬថាទាល់តែថ្ងៃទី31ខែកុម្ភៈទើបខ្មែរមានអ្នកឆ្លងជំងឺនេះ បានបានថ្ងៃក្រោយមោកលោកហ៊ុនសែនបានបដិអេរញ្ញាប័ត្ររបស់ខ្លួនដោយប្រកាសដាក់ចេញនៅវិធានការជាអតិភិបសម្ពុតគឺប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 នេះទៅវិញមកដល់ថ្ងៃច័ន្ទនេះកម្ពុជាមានអ្នកផ្ទុកជំងឺនេះឡើងដល់12អ្នកហើយដោយមាន4អ្នកជាជនជាតិខ្មែរនិងខ្មែរអ៊ីស្លាមហើយ8អ្នកផ្សេងទៀតជាជនបរទេសនិងម្នាក់ទៀតជាជនជាតិចិនប៉ុន្តែត្រូវបានព្យាបាលឲ្យជាសះស្បើយកាលពីខែមុនអ្នកឆ្លងជំងឺ នេះ11អ្នកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដាច់ដលែកពីគ្នានៅរាជធានីភ្នំពេញខេត្តសៀមរាបខេត្តកំពង់ចាមនិងខេត្តព្រះវិហារដោយឡែកមានជាច្រើនអ្នកផ្សេងទៀតត្រូវបានក្រសួងសុខាភិបាលដាក់នៅឲ្យដាច់ដលែកដើម្បីតាមដានសុខភាពក្រោយពេលរកឃើញថាពួកគេបានប៉ះពាល់ផ្ទាល់និងប្រយ៉ោលជំងឺមនុស្ស11អ្នកដែលផ្ទុក